Krom lo khang lech bo reha at the pol nai sangkriam rosi le set kach. Rot mantrai harang vithop pathien tonia kia nai krom rote se mphai. Kampong chu prichom khni api thngai. Chap pi nai thngai sok ti lapram kakada ni tau nai ti krom bali pate antonisi. Tam kambrong lombong. Chum nu prichom chi oka chu chek vithi sa khni rog masyo bai chum rung kumnan set kach kravi bat covid. ប៉ុន្តែសព្រាមនៅអ៊ុយក្រែនបានមកកំពុលបរិយាកាសនិងប្រដៅប្រធានបទនៃទីបំផុតក្រុមហេរ៉ាញ់វត្ថុប្រចាំលោកនំគ្នាបរិហារនិងចោតអ្នកទទួលខុសត្រូវសេដ្ឋកិច្ចរុស្ស៊ីថាជាអ្នកបង្កើតឲ្យមានវិបត្តិសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នអាវត្តមានច្រើនជំនួសប្រជុំក្រុមអ្នកទទួលខុសត្រូវហេរ៉ាញ់វត្ថុនៃបណ្ដាប្រទេសមានសេដ្ឋកិច្ចរត់លុះខ្លាំងជាងគេឬហៅកាត់ថា មិនខុសពីចំនួននៅសប្តាហ៍មុនទេនៅចំពោះមុខការបដិសេធរបស់រុស្ស៊ីថាសង្គ្រាមនៅអ៊ុយក្រែនមានពាក់ព័ន្ធនឹងស្ថានភាពសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នទេតែបណ្ដាលមកពីទនកម្មអន្តរជាតិក្រុមប្រឆាំងលោកបានលាតត្រដាងឲ្យឃើញថាសង្គ្រាមនៅអ៊ុយក្រែនបានធ្វើឲ្យកម្លាំងសេដ្ឋកិច្ចដោយហេតុមានវិបត្តិអតិផរណាខ្លាំងពេកនិងអធិស្ថិរភាពស្បៀងអាហារ សង្គ្រាមគ្មានហេតុផលរបស់រុស្ស៊ីលើអ៊ុយក្រែនបានរៀបរាប់សេដ្ឋកិច្ចពិភពលោកទាំងមូលដោយបានធ្វើឲ្យតម្លៃវត្ថុធាតុដើមចំណីអាហារជីថាមពលឡើងថ្លៃនិងធ្វើឲ្យមនុស្សកាន់តែច្រើនធ្លាក់ក្នុងគ្រោះអត់ឃ្លាននេះបើតាមការគូសបញ្ជារបស់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកលោកស្រីចាណែតយេឡែនការស្គែនពានរបស់រុស្ស៊ីបានបំផ្លាញសន្តិសុខស្បៀងអាហារនៅថាមពលមិនមែនទៅតាមទេនេះជាសម្ដីរបស់រដ្ឋមន្
្រើនបានចោទប្រតិភូហេរ៉ាញ់វត្ថុរុស្ស៊ីថាចំណែកប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមដែលប្រុសបានជួយត្រួតត្រងឲ្យមានសង្គ្រាមនិងបន្តសង្គ្រាមប៉ុន្តែរុស្ស៊ីមិនបានបញ្ជូនរដ្ឋមន្ត្រីមកចូលរួមក្នុងជំនួបនេះដោយផ្ទាល់ទេរដ្ឋមន្ត្រីក្រសួងហេរ៉ាញ់វត្ថុរុស្ស៊ីថ្លែងថាតាមរយៈវីដេអូតែប៉ុណ្ណោះជាម្ចាស់ផ្ទះឥណ្ឌូនេស៊ីដែលខំប្រឹក្សាចំហអព្យាក្រឹតមិនហាត់រុស្ស៊ីពីចំនួនប្រជុំតាមសំណើរបស់លោកខាងលិចបានអំពាវនាវឲ្យអ្នកទទួលខុសត្រូវប្រទេស C20 ទាំងអស់រួមរងគ្នានឹងបញ្ចេញសកម្មភាពប្រឈមនឹងវិបត្តិស្បៀងអាហារនិងធម្មពលដែលនឹងបង្កឲ្យមានមហន្តរាយធ្ងន់ធ្ងររដ្ឋាភិបាលត្រូវតែតម្រង់វិធានការជួយប្រជាពលរដ្ឋដែលទន់ខ្សោយខ្លាំងពំនោះទេវិបត្តិសេដ្ឋកិច្ចនឹងកាន់តែយ៉ាប់យ៉ឺនខ្លាំងនេះជាការជំរុញឲ្យរបស់លោកស្រីនាយិកាអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិតែបង្ហាញវត្តមានផ្ទាល់នៅបាលីDon't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and